សួស្តីពុកម៉ែបងប្អូនមិត្តភក្តិអរគ្នាថ្ងៃនេះដាក់យើងញុំមកធ្វើការប៊ូ TikTok នៅលើ Android ចាសម្រាប់គ្រាយើងរកចောင်းប៊ូ TikTok នៅលើ Android អាចមើលវីដេអូនេះបានខុសឆ្គងត្រង់ពីស្តីឬក៏ធ្វើវីដេអូឆ្គងកន្លែងណាក៏សូមមកអូនអធិស្ឋានអូខេឥឡូវយើងកុំឲ្យការទៅយូរយើងចូលមកក្នុងវីដេអូរបស់យើងដើម្បីយើងធ្វើការចូលវីដេអូមួយដើម្បីយើងធ្វើការប៊ូចឹងណាโอเคจังเนี่ยโอเคโจมกันติ๊กต๊อกมาแล้วยังโจมกันคลายพรบ้านบ่ยังมีชอวิดีโอ1ដើម្បីយើងធ្វើការ boot ចឹងតែសារ account ហ្នឹងគឺខ្ញុំមកដែរ boot ទេគឺខ្ញុំ boot account ផ្សេងណាចឹងថ្ងៃហ្នឹងគឺខ្ញុំយក account ហ្នឹងមក boot ដើម្បីបង្ហាញពួកបងប្អូនទាំងអស់គ្នាโอเคចឹងវីដេអូរបស់វាខ្ញុំទៅទៅផងមិញទេគឺបាន36វីដេអូចឹងពីដល់ហ្នឹងមកហើយខ្ញុំប៊ូតវីដេអូពាក់ព័ន្ធទៅសាប់ចឹងបានអ្នកទាំងអស់គ្នាចង់បានទូរស័ព្ទដៃឬក៏មានបញ្ហាទូរស័ព្ទដៃឬក៏ចង់ឆាតទូរស័ព្ទមានបន្ថែមបានតាមនេះដែរខ្ញុំបានដាក់លេខនៅក្រោមវីដេអូនេះអូខេឥឡូវយើងចែកកន្លែងវីដេអូទៅយក trade by ដែលខ្ញុំបានដាក់សញ្ញាណាអូខេចឹងយើងឃើញសញ្ញារូបព្រលខ្ញុំបានចឹងពេលខ្ញុំធ្វើវីដេអូខ្ញុំដាក់សញ្ញាដើម្បីឲ្យគ្នាចូលចូលលេងចាំមកដល់កន្លែងលោកឲ្យយកខាងលើគ្រីយ៉ូនបាច់នេះទេគឺគ្រីយ៉ូនតែយូរមកតបមកគេអាចស្រេតទឹកលើចាំឡើងចឹងគឺខ្ញុំប៊ូតពីប៉ាន់ហើយគឺអ្នកទាំងអស់គ្នាប៊ូតតាមអ្នកទាំងអស់គ្នាចង់ប៊ូតបានស្រេតតាមណាតបមកយើងជប់ទៅតងវិញខំណាដើម្បីយើងធ្វើការប៊ូតចាំមកដល់កន្លែងនេះដែលសារខ្ញុំបានអែតពីសារការរបស់ខ្ញុំភ្ជាប់នឹងហើយចឹងណាចឹងសម្រាប់បងប្អូនដែលគាត់ថ្មីថ្មីគឺបងប្អូនគ្រាន់តែចុចលើសញ្ញាលេខបូកហ្នឹងមកដើម្បីយើងធ្វើការអែតកាតពីសារការរបស់យើងចូលចឹងអូខេណែអូខេចុចកន្លែងសញ្ញាលេខបូកមកចឹងឈ្មោះមកដល់កន្លែងហ្នឹងណែអូខេចុចចូលទៀតចាំមកដល់កន្លែងនេះអ្នកទាំងអស់គ្នាថោមពេញលេខកាតទី2ខែឆ្នាំកំណត់នៃកាតទី3លេខសម្រាប់បៃខ្ទង់នៃកាតសម្រាប់ទី4វិញគឺដាក់ឈ្មោះរបស់យើងឈ្មោះធនាគាររបស់យើងអញ្ចឹងណាវារួចដល់ហើយចុចដល់ប្រាក់ក្រោមអញ្ចឹងដល់សារខ្ញុំបានអែរួចដល់ហើយអញ្ចឹងគឺខ្ញុំមកចុចទេគឺខ្ញុំបែកថយមកខយវិញអញ្ចឹងខ្ញុំគ្រីយកកន្លែងពីសាខារបស់ខ្ញុំបន្តមកចុចដល់នេះអញ្ចឹងវានឹងឲ្យដាក់លេខកូដសម្រាប់បៃខ្ទង់នឹងយើងគ្រាន់តែដាក់លេខកូដសម្រាប់បៃខ្ទង់នោះមកតោះមកគឺយើងចុចប៊ូតុងពួកហោមនៅខាងក្រោមនោះមកចឹងគេនឹងធ្វើការកាប់លុយវិញយើងអូខេឥឡូវគឺខ្ញុំសុំប្រកាសចុចអូខេមកវិញណាអូខេឥឡូវគឺរួចរាល់ហើយការប៊ូតរបស់យើងគឺទទួលបានជោគជ័យឯងចឹងឡើយនេះជិតសិនខ្ជូមកបន្តមកកន្លែងនេះគឺរងចាំ24ម៉ោងចឹង24ម៉ោងយឺបូតមកម៉ាក់ពេលដល់ដល់ម៉ោង24ម៉ោងគឺកន្លែងហ្នឹងគ្រីចេញពួកខ្ជូហើយវាយូរយ៉ាងទៅទូបានគេហ៊ានហ្នឹងហ្នឹងឯងចឹងវីដេអូហ្នឹងខមមិនទៅប៉ុណ្ណឹងអត់មានអីច្រើនទេជួបគ្នាវីដេអូក្រោយអូចាប់អត់ហ្នឹងរត់ឲ្យផុតផែនដីនេះហ៎ញ៉ាំមកចូល